Fernandes បង្ហើប ថា មាន តែ កីឡាករ Manchester United រូប នេះ ម្នាក់ គត់ ដែល ខ្លួន ចូល ចិត្ត លេង ជាមួយ ខ្លាំង បំផុត Bruno Fernandes ban chreu rœh yok kalakor Joan Mata knong niem chimet ruom krom baisai krohom Manchester United dae khluon chul chet chap dai ku leng chmuoy khlam bomphon hai tham tang ban ah ang tiet tha ksae bomra Espany rup ni aich dang pi avai de rup ke chong ban ning robiep dae ke chong leik leu ti lien chak sdaeng kalakor vei 26 chnam rup ni ban khlai chi kalakor da samkhan muoy samrap krom baisai krohom yang roha pol keu chap tang pi ka mok do robos ke pi khae makara ហើយខ្សែបម្រើរូបនេះក៏បានជួយឲ្យក្រុម Manchester United អាចមានឱកាសឡើងមកលេងនៅក្នុងក្របខ័ណ្ឌ Champions League នៅចុងបញ្ចប់នៃរដូវកាលមុនផងដែរហើយយ៉ាងណាមិញការមកដល់របស់ Fernandes នេះផងដែរបានធ្វើឲ្យរូបគេក្លាយជាជម្រើសទៀងទាត់មួយក្នុងក្រុមរបស់លោក Ole Gunnar Solskjaer ដែលវាហាក់បានធ្វើឲ្យកីឡាករ Mata ទទួលបានឱកាសលេងតិចតួចបំផុតមួយចាប់តាំងពីខែមករាមក តែទោះជាយ៉ាងណាក៏ដោយម៉ាតាគឺជាកីឡាករ Manchester United តែម្នាក់គត់ ដែល Fernandes មានអារម្មណ៍ថាគេពេញចិត្តក្នុងការចាប់ដៃគូលេងជាមួយនៅលើទីលានខ្លាំងជាងគេ បន្ទាប់ពីត្រូវបានគេសាកសួរក្នុងចំណោមមិត្តរួមក្រុមផ្សេងទៀតដូចជា Marco Rafon និង Donny van de Beek លើពីនេះដោយថ្លែងប្រាប់គេហទំព័រផ្លូវការរបស់ Manchester United កីឡាករព័រទុយហ្គាល់រូបនេះនិយាយថា ខ្ញុំគិតថាវាជារឿងធម្មតា ពេលណាស់នៅលើទីលានវឹកហាត់អ្នកត្រូវវឹកហាត់ជាមួយពួកគេគ្រប់ពេលហើយអ្នកស្គាល់គ្នាហើយអ្នកដឹងពីអ្វីដែលល្អបំផុតសម្រាប់ពួកគេហើយប្រសិនបើអ្នកឲ្យខ្ញុំជ្រើសរើសកីឡាករដែលខ្ញុំចូលចិត្តលេងជាមួយច្រើនជាងគេនោះគឺប្រហែលជាជូអាន់ម៉ាតានេះហើយគេបន្តទៀតថាខ្ញុំគិតថាគាត់គឺជាកីឡាករវ័យឆ្លាតជាងគេគាត់ដឹងថាអ្វីដែលខ្ញុំចង់បាននិងអ្វីដែលខ្ញុំចង់លេងហើយគាត់គិតវាបានយ៉ាងរហ័ស ហើយខ្ញុំគិតថាជូអាន់ម៉ាតាគឺជាកីឡាករម្នាក់ក្នុងចំណោមកីឡាករទាំងនោះហើយខ្ញុំចូលចិត្តលេងជាមួយគាត់ ខ្ញុំជា Hargreaves ទទួលឲ្យ Ole Gunnar Solskjaer ដាក់កីឡាកររូបនេះចូលលេងទៀងទាត់ ក្រោយឃើញសមត្ថភាពលេងទល់នឹងក្រុម Paris Saint-Germain Asel tu Ansabe ទទួលបានការកោតសរសើរជាច្រើនបន្ទាប់ពីតាមបិទខ្សែប្រយុទ្ធKylian Mbappe និងនេយ្យម៉ាបានចន្លោះបំផុតដើម្បីជួយក្រុម Manchester United ទទួលបានកំណត់ត្រាជ័យជំនះដ៏អស្ចារ្យមួយផ្សេងទៀតនៅក្នុងពានរង្វាន់ Champions League នៅឯទីក្រុង Paris ប្រទេសបារាំង ជាក់ស្ដែងកីឡាករវ័យ 22 ឆ្នាំរូបនេះត្រូវបានគ្រូបង្វឹកកោះហៅចូលក្រុមដ៏គួរឲ្យភ្ញាក់ផ្អើលមួយបន្ទាប់ពីមិនបានបង្ហាញខ្លួននៅក្រុមបេសាយក្រហមអស់រយៈពេល 10 ខែខណៈពេលដែលទូអាន់សាបេបានបង្ហាញពីសមត្ថភាពមិនគួរឲ្យជឿមួយឲ្យលោក Ole Gunnar Solskjaer បានភ្លឺភ្នែងហើយយ៉ាងណាមិញជើងចាស់លោក Owen Hargreaves បានទទូចថា លោក Ole Gunnar Solskjaer គួរតែផ្ដល់ឱកាសឲ្យទូអិនសាបេចូលលេងពេញម៉ោងបន្ទាប់ពីការបង្ហាញទម្រង់លេងល្អបំផុតមួយនេះនឹងជាផ្នែកដ៏សំខាន់មួយក្នុងជ័យជំនះដល់លទ្ធផល 2-1 របស់ក្រុម Manchester United ទល់នឹងក្រុម Paris Saint-Germain ផងដែរមិនតែប៉ុណ្ណោះលោក Hargreaves បានមានប្រសាសន៍ថា ខ្ញុំជឿជាក់គាត់ សំណាងល្អណាស់ដែលមានគាត់នៅក្នុងក្រុម និយាយឲ្យត្រង់ទៅគាត់គឺជាកីឡាករដ៏ល្អបំផុតមួយ ហើយមានវត្តមានរបស់គាត់បានធ្វើឲ្យខ្សែប្រយុទ្ធ Mbappe និងនេយ្យម៉ា មិនអាចធ្វើអ្វីបាននោះទេ ខ្ញុំគិតថាគាត់ទទួលបានភាពលេចធ្លោខ្លាំងសម្រាប់ឱកាសបង្ហាញខ្លួននោះ Juventus យកបាន 3 ពិន្ទុសម្រាប់ការប្រកួតបើកឆាក UCL ទោះគ្មានវត្តមាន Cristiano Ronaldo Alvaro Morata រកបានគ្រាប់បាល់ 2 គ្រាប់សម្រាប់ក្រុម Juventus ដែលទទួលបានជ័យជំនះក្នុងការប្រកួតទល់នឹងក្រុម Dynamo Kyiv នៅវគ្គចែកពូល Champions League ដែលលទ្ធផល 2-0 ខ្សែប្រយុទ្ធ អេស្ប៉ាញ រកបានគ្រាប់បាល់បើកឆាកសម្រាប់ក្រុមដែលដឹកនាំដោយលោក Andrea Pirlo នៅដើមតង់ទី 1 ក្រោយពីទទួលបានបាល់ដែលអ្នកចាំទី George Burchan ព្យាយាមតែចាញ់ពីការសួររបស់ Dejan Kulusevski ហើយកីឡាករដែលជួបបន្ទូខ្ចីពី Atletico Madrid រកបានគ្រាប់បាល់ 1 បន្ថែមទៀតនៅគៀកចុងម៉ោង ធានា 3 ពិន្ទុសម្រាប់ការប្រកួតបើកឆាកនៅវគ្គចែកពូល ទោះបីជាមិនមានវត្តមានរបស់តារាឆ្នាំ Cristiano Ronaldo ដែលនៅឆ្លងវីរុសកូវីដ-19 ក៏ដោយ
ួរបញ្ជាក់ថាជូវិនទូទទួលបានជ័យជំនះ6ប្រកួតជាប់គ្នានៅឆេមពៀនលីកវគ្គចែកពូលហើយជាស្ថិតិល្អបំផុតរបស់ពួកគេដែលធ្លាប់ធ្វើបានចន្លោះពីខែធ្នូឆ្នាំ2003ដល់ខែវិច្ឆិកាឆ្នាំ2004កីឡាករសំខាន់មួយរបស់ក្រុមការពារជើងឯក UCL ឆ្លង COVID-19 មុនកាប៉ា Atletico Madrid យប់នេះបាយ៉ាន់ម៉ូនីកដែលជាក្រុមការពារជើងឯក Champions League នឹងត្រូវប៉ះស្វាគមន៍ជាមួយក្រុមភ្ញៀវ Atletico Madrid សម្រាប់ការប្រកួតវគ្គចែកពូលនារីត្រីថ្ងៃពុធនេះដោយគ្មានវត្តមានរបស់កីឡាករឆ្នើម Serge Gnabry ដោយសាររូបគេបានឆ្លងវីរុសកូវីដ -19វាគឺជារឿងដែលលោក Hansi Flick ត្រូវជឿក្បាលនៅពេលដែលកីឡាករដែលលោករំពឹងថាអាចជួយក្រុមបំបែកប្រព័ន្ធការពាររបស់ Atletico Madrid បានឆ្លងវីរុសមុនថ្ងៃប្រកួតមកដល់បន្ទាប់ពីជីណាប្រីធ្វើតេស្តឃើញវិជ្ជមានក្លឹបអាយិនម៉ូនីកបានចេញសេចក្តីថ្លែងការណ៍មួយនៅលើ website ផ្លូវការរបស់ក្លឹបដែលមានសេចក្តីថាសឺជីណាប្រីធ្វើតេស្តវិជ្ជមានឆ្លង COVID-19 ប៉ុន្តែខ្សែប្រយុទ្ធរបស់បាយិនម៉ូនីករូបនេះមានសុខភាពល្អហើយបានដាក់ខ្លួននៅដាច់ដឡែកនៅផ្ទះរបស់គេគួរបញ្ជាក់ថាក្រុមការពារជើងឯកបាយិនម៉ូនីកនឹងត្រូវជួបប្រកួតទល់នឹងក្រុម Atletico Madrid នៅកីឡាឋាន Elen Arena នៅវេលាម៉ោង 2 នាទីរំលងអាធ្រាត្រនាថ្ងៃពុធនេះអ្នកចាំទី10រូមក៏បានថ្លៃពលកម្មខ្ពស់ដាច់គេខណៈ Oblak ឈរនៅលេខរៀងទី2តើអ្នកគិតថាអ្នកចាំទីរូបណាមួយដែលទទួលបានថ្លៃពលកម្មខ្ពស់ដាច់គេក្នុងពិភពលោកនាពេលបច្ចុប្បន្ននេះសំណួរនេះប្រកាសជាធ្វើឲ្យអ្នកគិតដល់បណ្ដុំកីឡាករនៅក្របខ័ណ្ឌព្រីមលីងនិងឡាលីកាមុនគេហើយពិតណាស់គេប៉ាអាចជាជម្រើសមួយប៉ុន្តែបើទោះបីជាគេមានតម្លៃថ្លៃបំផុតតែតម្លៃពលកម្មគេឈរត្រឹមលេខរៀងទី6ប៉ុណ្ណោះយើងនឹងបង្ហាញកីឡាករ10រូបដូចខាងក្រោមតែមុននឹងបង្ហាញប្រសិនបើមានកំហុសឆ្គងចំពោះការអធិប្បាយឈ្មោះកីឡាករសូមប្រិយមិត្តទាំងអស់គ្នាផ្ដល់មតិកែតម្រូវនៅខាងក្រោមវីដេអូទី10កីឡាករវូចេចសេសនីមកពីក្លឹបជូវិនទូមានតម្លៃខ្លួន130,000 pound ក្នុងមួយសប្ដាហ៍ទី9កីឡាករកាសផឺសាមីឆែលមកពីក្លឹបលេចេស្ទ័រស៊ីធីមានតម្លៃខ្លួន130,000 pound ក្នុងមួយសប្តាហ៍ទី8កីឡាករអាលីសនបេខឺមកពីក្លឹបលីវើពូលមានតម្លៃខ្លួន150,000 pound ក្នុងមួយសប្តាហ៍ទី7កីឡាករកេប៉ាអារីសាបាឡាកាមកពីក្លឹបឆែលស៊ីមានតម្លៃខ្លួន150,000 pound ក្នុងមួយសប្តាហ៍ទី6កីឡាករធីបូតខឺតួមកពីក្លឹបរៀលម៉ាឌ្រីដដែលមានតម្លៃខ្លួន150,000 pound ក្នុងមួយសប្តាហ៍ទី5កីឡាករម៉ានុយអែលណេអឺមកពីក្លឹបបាយិនម៉ូនីកដែលមានតម្លៃខ្លួន259,000 pound ក្នុងមួយសប្តាហ៍ទី4កីឡាករសឺជីអូរីកូមកពីក្លឹបប៉ារីសសេនជឺម៉ែនដែលមានតម្លៃខ្លួន282,728 pound ក្នុងមួយសប្តាហ៍ទី3កីឡាករឃីលឺណាវ៉ាមកពីក្លឹបប៉ារីសសេនជឺម៉ែនដែលមានតម្លៃខ្លួន328,330 pound ក្នុងមួយសប្តាហ៍ទី2កីឡាករ Jean Oblak មកពីក្លឹប Atletico Madrid ដែលមានតម្លៃខ្លួន350,000 pound ក្នុងមួយសប្តាហ៍ទី1កីឡាករ David De Gea មកពីក្លឹប Manchester United ដែលមានតម្លៃខ្លួន375,000 pound ក្នុងមួយសប្តាហ៍